មកទៅអាក្រមអញ្ចឹង អត់មិនទេ អើបងប្អូនធ្លាប់ឃើញ idol អត់ idol របស់ខ្ញុំនិយាយរួមទៅខ្ញុំឃើញគាត់តាំងពី5 10ឆ្នាំមុននៅខាងស្រុកកំរៀងយើងជីដែនតាំងពីខ្ញុំនៅក្មេងចន្ទង់ឥឡូវលោកពូនៅតែក្មេងពូ គាត់នៅក្មេងណាជំទង់ណាទៀតនៅជំទង់ណា ពូនៅក្មេង ចាស់តា fan ចាស់ពីក្មេងបើអញធ្លាប់ហៅលោកពូមិន ខ្ញុំហ៎ហៅពូក្រុមធម្មតា អឺ ពូជឿអត់ និយាយមុខ Facebook ចឹងទៅ បាទ និយាយសិនទៅ ពូពួកខាងណាព្រោះយើងនៅមកទៅបងប្អូនកាលនៅក៏នោះអាយុប្រហែលជា2 10ឆ្នាំអីក្មេងចង់យើងហៅមកទៅអាក្រមអញ្ចឹងមួយបាក់មកបាក់មកអត់ទេពូក៏ដល់និយាយទេ ទីងយ និយាយត្រង់ បាទអត់ទេកាលពីក្មេងចឹងមែនដល់ពេលដែលយើងក្មេងកំ pl ែងទៅអីភាកច្រើនគឺទាំងខ្ញុំទាំងគេគឺហៅបែបហ្នឹងដល់ពេលដែលធំនឹងក្តីទៅមិនដឹងថាអូការហៅបែបហ្នឹងគឺអត់ត្រឹមត្រូវបាទតែបើសិនជាអត់ជួបពិតក៏នៅតែបែបហ្នឹងតែដល់ពេលជួបពិតគឺពូ